ងខ្ញុំសូមគោរពដល់អ្នកដឹកនាំសាលាគណៈកម្មការលោកគ្រូអ្នកគ្រូអ្នកអាណាព្យាបាលនិងបងប្អូនមិត្តភក្តិសិស្សានុសិស្សទាំងអស់គ្នានាងខ្ញុំឈួនស៊ឿនគឹមអ៊ីរៀននៅថ្នាក់ទី4កនៃសាលាអន្តរជាតិ Elegant ថ្ងៃនេះនាងខ្ញុំសូមលើកយកវិធានបទមួយដែលមានសារៈសំខាន់ដល់អាយុជីវិតរបស់មនុស្សយកមកចែករំលែកនោះគឺវិធីបង្ការជំងឺគ្រុនចាញ់អង្គវេទិកាជាទីគោរពអ្នកទាំងអស់គ្នានឹងធ្លាប់បានដឹងនិងស្គាល់ពីភាពនៃការសាហាវនៃជំងឺមួយនេះឬមកហៅថាជំងឺគ្រុនចាញ់គឺជាជំងឺដែលបង្កឡើងដោយមូសដីកូញីហើយវាបានគំរាមកំហែងដល់អាយុជីវិតរបស់មនុស្សយ៉ាងខ្លាំងប្រជាជនរាប់លាននាក់បានស្លាប់ដោយសារជំងឺគ្រុនចាញ់ដែលមកឃើញពីការព្រួយបារម្ភមួយនេះថ្ងៃនេះនាងខ្ញុំសូមលើកយកវិធីបង្ការនិងការពារគ្រោះថ្នាក់ដោយសារជំងឺមួយនេះយកមកបកស្រាយជូនអង្គវេទិកាទាំងមូលជំងឺគ្រុនចាញ់មានគ្រោះថ្នាក់ធ្ងន់ធ្ងរជាពិសេសកុមារអាយុក្រោម5ឆ្នាំស្ត្រីមានតៃពោះនិងអ្នកដែលមានទឹកមេរោគអេកការមានតៃពោះធ្វើឲ្យលទ្ធភាពស្ត្រីក្នុងការប្រយុទ្ធជាមួយមេរោគធ្លាក់ចុះដូច្នេះបើសិនបើគាត់មានជំងឺគ្រុនចាញ់គាត់នឹងមានភាពស្លេកស្លាំងធ្ងន់ធ្ងរដែលធ្វើឲ្យឱកាសនៃការស្លាប់ក្នុងពេលឬក្រោយពេលសម្រាប់កើនឡើងជំងឺគ្រុនចាញ់លើស្ត្រីមានតៃពោះអាចបណ្ដាលប្រឈមរលូតកូនសម្រាប់កូនមកកប់ខែបញ្ហាទាំងនេះវាមានគ្រោះថ្នាក់ធ្ងន់ធ្ងរដល់ទីរក់ជំងឺគ្រុនចាញ់មានច្រើនប្រភេទមនុស្សអាចរស់នៅជាច្រើនឆ្នាំជាមួយជំងឺគ្រុនចាញ់ប្រភេទខ្លះហើយជំងឺគ្រុនចាញ់ស្ទើរតែគ្រប់ប្រភេទសុទ្ធតែអាចព្យាបាលជាសះស្បើយជាធម្មតាជំងឺគ្រុនចាញ់អាចបង្កឲ្យកូនក្តៅរៀងរាល់2ឬ3ថ្ងៃម្ដងមិនតាមដំណាក់កាលដំបូងអាចធ្វើឲ្យកូនក្តៅរៀងរាល់ថ្ងៃដូច្នេះបើសិនបើជួបអាការៈស្រដៀងទីនេះយើងគួរបីធ្វើការតេស្តឈាមរោគជំងឺគ្រុនចាញ់និងបញ្ញាប់ព្យាបាលជាបន្ទាន់ងាកមកវិញប្រភពចម្លងជំងឺគ្រុនចាញ់មានតែមួយគត់គឺជាសត្វមូសហើយចម្រុះរបស់វាគឺជាទីស្នាក់ខារធំរបស់ជំងឺមួយនេះដូច្នេះបើសិនបើយើងចង់កម្ចាត់សត្វមូសយើងត្រូវការកម្ចាត់ចម្រុះរបស់វាមូសអាចរស់នៅបានក្នុងវត្ថុដែលអាចដកទឹកមានដូចជាចានស្នោក្លោកដូងពាងទឹកស្បកដបទឹកជាពិសេសសបកកង់ឡាននិងវត្ថុប្រដាប់ផ្ដាផ្សេងៗដែលអាចដកទឹកសូម្បីតែប្រេះស្ដុកស្ដឹកនៅក្បែរផ្ទះរបស់យើងត្រូវប្រកាសថាបរិស្ថានរស់នៅរបស់យើងគ្មានចម្រុះរបស់សត្វមូសតែលើកយើងមានវិធីសាស្ត្រជាច្រើនបង្ការកុំឲ្យមូសខាំមានដូចជាដេកក្នុងមុំលាប PA ដេកវែងខោជើងវែងលាបថ្នាំមូសនៅលើស្បែកកុំឲ្យមូសខាំដុតធុកមូសបាញ់ថ្នាំមូសនៅកន្លែងងងឹតនិងដាក់សំណាញ់លើទ្វារនិងផ្អួចកុំឲ្យមូសចូលជាដើមខ្ញុំសង្ឃឹមថាការចែករំលែករបស់ខ្ញុំបានរួមចំណែកក្នុងការដាស់តឿនដល់ជនរួមជាតិខ្មែរទាំងអស់ឲ្យមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការរស់នៅកុំមានការធ្វេសប្រហែសជាមួយជំងឺជាពិសេសពេល